ហៅសត្វស្វាគាត់ជួបប្រុងវាអង្គុយលើគល់ស្វាយគាត់ជួបព្រោះវាអង្គុយលើគល់ស្វាយបងគ្រូតាបងគ្រូសត្វឯងលៀនលៀននៅសត្វអីគេបងគ្រូតាបងគ្រូសត្វឯងលៀនលៀននៅសត្វអីគេសត្វនឹងគេហៅសត្វឆ្កែសត្វនឹងគេហៅសត្វឆ្កែគេវាយប្រុងតែប្រុងដេញអេតចាយគេវាយប្រុងតែប្រុងដេញអេតចាយហៅសត្វកាពើសត្វនឹងគេហៅសត្វកាពើធ្វើក្បាលងីងើព្រងវាឃ្លានបាយធ្វើក្បាលងីងើព្រងវាឃ្លានបាយបងគ្រូឯងតាបងគ្រូខាត់ជួបមុខយូរបាយស្លុយពេកហើយមិនហៅគ្រូបាយស្លុយបងគ្រូខាត់ជួបមុខយូរបាយស្លុយពេកហើយមិនមកចំអន់បងគ្រូមិនមកចំអន់បងគ្រូមើលមុខយូរយូរប្រយ័ត្នជាប់ខ្លេមើលមុខយូរយូរប្រយ័ត្នជាប់ខ្លេហើយសត្វកាពើសត្វនឹងគេហៅសត្វកាពើធ្វើក្បាលងីងើព្រងវាឃ្លានបា